ថ្ងៃនេះគឺខ្ញុំមកឡសឡក់បងគ្នានិយាយទៅបងប្អូនអ្នកដែលឃើញខ្ញុំឡសឡក់ឡអីទេបងគ្នាខ្ញុំធ្លាប់តែឡកកោឡប្រហើយអញ្ចឹងទៅបងគ្នាថ្ងៃនេះគឺឡសឡក់អត់ដាក់ម្សៅដាក់អីទេបងគ្នាប៉ុន្តែសម្លហ្នឹងគឺខ្ញុំធុញជាងគេគឺធុញបន្លែហ្នឹងហ្មងព្រោះថាបន្លែច្រើននោះច្រើនបងគ្នាហើយនេះខ្ញុំដាក់អត់អស់បងគ្នាបើដាក់អស់ទៀតងាប់ហ្មងនិយាយថា4 5មុខបងគ្នាអើយ ហើយនេះគឺខ្ញុំទៅលួចកាត់តាពាំងរបស់អេមីនអញ្ចឹងណាបងគ្នានិយាយទៅគាត់អត់អោយកាប់អោយអីទេប៉ុន្តែខ្ញុំលួចកាប់អីចឹងទៅបងគ្នាព្រោះអីផ្ទះខ្លួនឯងគឺអត់មានតាពាំងមានអីទេបងគ្នានិយាយថាក្រខ្លាំងមែនតើបងប្អូនបើនិយាយពីបន្លែវិញសុំគេគ្រប់មុខមកគ្នាសម្លនេះគឺសម្លសុំបន្លែគេគ្រប់មុខបងគ្នាអើយស្អីក៏សុំគេដែរហើយនេះខ្ញុំជាមួយយ៉ាចាប់ផ្ដើមទៅជិះតាមភូមិដើររកទិញសាច់មាន់ទិញជាមួយនេះទៅរនោងបងគ្នាញចង់និយាយអត់ច្បាស់មើលបងគ្នាហ្នឹងហើយទៅទិញរនោងអញ្ចឹងណាបងគ្នាហើយនេះសាច់មាន់យើងទិញតែបន្តិចទេបងគ្នានិយាយទៅសម្លហ្នឹងអស់7500និយាយទៅតិចខ្លាំងមែនទែនបងគ្នានៅស្រុកស្រែស្អីក៏ស្រួលដែរបងគ្នាបើខ្ញុំវិញនិយាយមិនសូវច្បាស់ហ្មងទេបងគ្នាសារអាណាតខ្ញុំធំជាងមាត់ខ្លួនឯងអញ្ចឹងណាបងគ្នាអញ្ចឹងខ្ញុំនិយាយអត់សូវច្បាស់ហ្មងទេបងប្អូនកុំប្រកាន់ខ្ញុំអីអញ្ចឹងណាបងគ្នាហើយនេះខ្ញុំកំពុងតែបេះស្អំបេះជាមួយបន្លែប្លុករបស់យើងទៅបងគ្នាដែលយើងទៅសំតាមផ្ទះគេមិញពេកអំប៉ពេកអំប៉បន្លែនេះបន្តិចបន្លែនោះបន្តិចអញ្ចឹងណាហើយអាហ្នឹងម៉ែខ្ញុំគាត់បានជាមួយនេះផ្ទីបងគ្នាថាផ្ទីហ្នឹងគាត់សុំគេអញ្ចឹងណាខ្ញុំក៏ឃើញថាយីចង់ហូបស្លស្លដែរអញ្ចឹងក៏ធ្វើស្លស្លហូបអញ្ចឹងទៅបងគ្នាហើយនេះខ្ញុំចិត្តតពាំងចេះអីហើយយកតពាំងមកដាក់ស្ងោដែរអញ្ចឹងទៅបងគ្នានិយាយថាតពាំងហ្នឹងគឺតពាំងផ្ទះបងឯមានទេបងគ្នានិយាយទៅទៅកាត់លឹង3 4ដងហើយបងគ្នាហើយនេះក៏យើងយករនងយើងមកលាងទឹកមកបងគ្នានិយាយថាយើងលាង4 5ទឹកអញ្ចឹងណានិយាយទៅខ្ញុំមកបានថតឲ្យបងប្អូនមើលទេនិយាយទៅបន្លែអ្វីក៏ដោយបងគ្នាយើងត្រូវតែលាង3 4ទឹកអញ្ចឹងទៅបងប្អូនអើយហើយនេះបន្លែគ្រប់មុខយើងអូខ្ញុំនិយាយថាខ្ញុំដាក់លឿយគ្នាដាក់លឿយយកលឿយយកមកគ្នានិយាយថាបន្លែអីក៏ខ្ញុំដាក់លឿយដែរឲ្យតែបន្លែហ្នឹងជាបន្លែវាឆាប់ផុយអញ្ចឹងណាបងប្អូននេះក៏យើងលាងជាមួយផ្ទីយើងមកផ្ទីដែលម៉ែគាត់យកមកពីផ្ទះអ៊ំអញ្ចឹងណាបងប្អូនអើយហើយនិយាយថាផ្ទីហ្នឹងខ្ចីខ្ចីខ្លាំងមែនទែនហើយនេះបន្លែយើងបាទនិយាយថា3 4 5មុខដែរតើបងគ្នានៅតែលពៅដែលយើងអាចបានដាក់អញ្ចឹងណាបងគ្នាហើយនេះក៏យើងដាក់សាច់មាន់អីមកគ្នាហើយខ្ញុំមួយថ្ងៃហ្នឹងគឺខ្ញុំអាចបានដាក់ម្សៅដាក់អីចូលទេបងគ្នាខ្ញុំបែបធម្មតាធម្មតាម្ដងអញ្ចឹងបងគ្នាខ្ជិលបងម្សៅអញ្ចឹងហើយនេះខ្ញុំចាប់ផ្ដើមដាក់អនោងមុនបងគ្នានិយាយថាមិនដឹងថាដាក់បន្លែអីសើបន្លែផុយផុយដូចគ្នាអញ្ចឹងក៏ដាក់អនោងមុនគេអញ្ចឹងទៅបងប្អូនហើយយើងក៏ដាក់ផ្ទីដាក់អីមកនិយាយថាសម្លហ្នឹងជាតិជាតិសាហាវបណ្ដោយហើយអ្នកនៅស្រុកស្រែដឹងថាសម្លហ្នឹងជាតិប៉ុណ្ណាបងប្អូនអរគ្នាបើយើងនៅតាមស្រែនៅតាមអីវិញអូនិយាយថាសម្លប៉ុណ្ណឹងជាតិសាហាវបងប្អូនហើយបើខ្ញុំវិញពីមុនគឺកូនកមិតបងចរណៃបងគ្នានិយាយទៅកូនកមិតគាត់រហូតបងគ្នាខ្ញុំពីមុនខ្ញុំអត់ចេះស្លចេះអីទេតែព្រោះអីខ្ញុំកូនកមិតបងចរណៃក៏ចេះស្លតាមបងចរណៃអញ្ចឹងណាបងប្អូន ឡាទីអីណែ និយាយថាសម្លខ្លួនឯងឡនឹងឆ្ងាញ់ណាស់បងប្អូនអរគ្នានិយាយថាហូបអត់មានមាត់មួយម៉ាត់អត់មានហៅបងប្អូនឯងមួយម៉ាត់ទេមកបងប្អូនអរគ្នាហូបបាយមួយខ្ញុំអញ្ចឹងណានិយាយបញ្ចូលសំឡេងម្ដងបងប្អូនគ្នាហើយសម្លនឹងគឺឆ្ងាញ់ណាស់បងប្អូនគ្នាហើយសម្រាប់បងប្អូនដែលថាចង់ឲ្យខ្ញុំស្លឲ្យញ៉ាំអីហ្នឹងបងប្អូនអាចឆាន់មកខ្ញុំបានអញ្ចឹងខ្ញុំស្លឲ្យញ៉ាំអញ្ចឹងទៅបងប្អូនគ្នាហើយហ្នឹងហើយបងប្អូនបងប្អូនកុំភ្លេចជួយ share ជួយ like page ថ្មីខ្ញុំម្នាក់មួយអញ្ចឹងណាបងប្អូនគ្នាឬក៏ channel ខ្ញុំខ្ញុំ post channel ដែរអញ្ចឹងណាបងប្អូនគ្នាអញ្ចឹងបងប្អូនកុំភ្លេចវាយសុកក្រុមពិចារណាថ្មី channel ខ្ញុំបងប្អូនគ្នានិយាយទៅបងប្អូនជួយខ្ញុំបងប្អូនគ្នានិយាយទៅ channel ខ្ញុំគឺរកលុយបានអញ្ចឹងណាបងប្អូនគ្នាអញ្ចឹងបាយបាយវីដេអូខ្ញុំមានប៉ុណ្្នឹងបងប្អូនគ្នាជម្រាបលា។